តោះតោះតោះប្រញាប់ទៅរៀនអើយឲ្យលឿនមកយកបាត់ពាំងនោះសិនខ្លាចគេមើលឃើញចុងបន្ទប់យើងណាអឺហើយណាកាបូបរៀនឯងបាត់តាណាទៅហឹមបងខ្ញុំភ្លេចនៅថ្នាក់បាត់ឯហ្នឹងម្សិលមិញខ្ញុំភ្លេចយកមកប្រញាប់ពេកក៏ប្រហែលណាឯងនេះហឹមលើកក្រោយឈប់ធ្វើអញ្ចឹងណាតែធ្វើអញ្ចឹងទៀតណាអឺបងនឹងវាយឯងម្ដងឥឡូវទៅអង្គុយតុកខ្លួនឯង OK កូនកូនទាំងអស់គ្នាម៉ោងក្រោយមានសិស្សថ្មីចូលមកកុំភ្លេចរួសរាយរាក់ទាក់ដាក់គាត់ផងកុំអាងតែគ្នាសិស្សថ្មីអត់និយាយហកគ្នា អូសិស្សថ្មីប្រហែលជាស្រីហ្នឹងទៅខ្ញុំនឹងរួសរាយអឹមសរសៃមិត្តភក្តិទាំងអស់គ្នាខ្ញុំគឺជាសិស្សថ្មីទាំង3នាក់ហ្នឹងណាអូសិស្សថ្មីសិស្សស្អាតណាស់អឹមរីករាយដែលបានស្គាល់ខ្ញុំគឺជាសិស្សចាស់ដែលរៀននៅទីនេះយ៉ាងយូរដែរមិនមករកខ្ញុំជាមិត្តក៏បានដែរម៉ាម៉ាម៉ាចុះតុករៀនរៀនរៀនខ្លួនណាទៅនិយាយគ្នាយូរម៉ាសិស្សថ្មីហត់តុកអង្គុយអ្នកគ្រូក៏បញ្ញាប់ទៀតអើយរកតែឯងរួសរាយទីងបាន OK កូនកូនស្អាតអ្នកគ្រូកន្លែងណាបើសិនជារៀនអត់ចាមានផ្សេងផ្សេងចេញតែហ្នឹងទេប្រយ័ត្នតែរៀនមិនទាន់គេណាសេមៀបានមកអឺអឺអ្នកគ្រូអ្នកគ្រូនេះប្រកែមើលរបស់គេប្រហែលណានេះមិត្តភក្តិថ្មីអឺនេះគឺជាប្អូនស្រីបង្កើតរបស់ខ្ញុំ OK ហើយឈ្មោះអីដែរណាខ្ញុំឈ្មោះកញ្ញាឯបងខ្ញុំឈ្មោះថាសេមៀអើយឯងកុំចេះចាំពេកអឺចាំមកថ្មីហ៎ឯងឈ្មោះអីគេដែរណែពួកឯងទុកយើងអ្នករៀបរាប់អឹមខ្ញុំដំបូងគេឈ្មោះថាគិមលីសក់ខៀវនេះឯបន្ទាប់ឈ្មោះថាពតៃបន្ទាប់ទៀតឈ្មោះថាអ៊ីកាវ៉ាវឈ្មោះប្រូប្រូណាស់អឹមចេញទៅទេហើយចង់ពួកឯងចង់តលេងទេយើងអត់តលេងទេយើងផ្ទះយើងម៉ាក់ប៉ែយ៉ាត់នៅឯងចង់ទៅយ៉ាងស្ងាត់តិចតែបើពួកឯងទៅចង់អានមករៀនចង់អានអីគឺធានាថាមករៀនចូលហ្មងឥឡូវសម្រាប់ថាទៅទេយើងអត់យើងមាននឹងប្រាប់បងមួយកាលមុនណាយើងមាន team មួយឈ្មោះថា3នាក់ឥឡូវបើឯងចង់ចូល team មួយយើងដែរដាក់ឈ្មោះ team 4នាក់ហ្មងទៅបើបងឯងអត់ចង់ចូលសុពូនខ្ញុំសិនឯងចូលអត់អត់ទេតែ4នាក់បងឯងហើយនឹងគេទៅបានហើយខ្ញុំអត់ចូលទេ OK OK ឥឡូវ team យើងឈ្មោះថា4នាក់បានហើយអឺ4នាក់ហើយអឹមគឹមលីវត្តៃហើយនឹងអ៊ីកាល្ងាចហ្នឹងសម្រាប់ថាទៅទេយើងមែនតើអត់មិនម៉ាណាត់មកឲ្យហើយតិចទៀតក៏បានដែរព្រោះអីយើងតែនៅគ្រប់ម៉ោងហ្មងហើយយើងក៏ជាសិស្សបកាយក្នុងថ្នាក់ហ្នឹងម្នាក់ដែរអឹមបើសិនជាពួកឯងឆ្ងល់មករៀនអីអាចសួរយើងបានណាពួកអីយើងក៏រៀនចេះដែរហ្នឹងណាអូឥឡូវយើងសុំទៅបន្ទប់ទឹកផ្លែតបងបងឯងជួយចេះហូហេដាក់គេច្រើនពេកបាយហូហេដាក់គេច្រើនពេកគេខ្ញុំមើលទៅកាប់គេយ៉ារបស់គេដូចជាមិនรู้រីដាក់តែមកបងឯងផងបងឯងខំមិនខំណាកុំចេះរឿងយើងយើងជាបងឯងណែគឹមលីអ៊ីកាយើងមើលទៅម្នាក់អីថាឈ្មោះសំវះហ្នឹងណាដូចជាជឿចាក់ទៅលើខ្លួនឯងពេកទៅដឹងនៅនៅមិនรู้រីដាក់យើងហើយខ្ពើមអ្នកឯងចាំមើលនៅនៅយើងចាក់នឹងឯងពីក្រៅខ្នងណាគេស្របតាមយើងអត់អ៊ីកាគឹមលីស្របអត់អឺកុំនិយាយចាំពេកពួកយើងមកពីចរិតចឹងហីប៉មហ៊ាននៅសាលាថ្មីនេះណែពួកឯងនិយាយហ្នឹងយើងមកដល់ហើយអអឹមមិនពួកយើងនិយាយអីទេយើងគ្រាន់ចង់និយាយថាអឹមចេញពីសាលាភ្លាមទៅផ្ទះឯងភ្លាមពួកអីយើងឆ្ងល់លំហាត់កណិតមួយហ្នឹងណាអឺអញ្ចឹងចាំទៅធ្វើនៅផ្ទះឯងហ្មងចឹងអូលំហាត់កណិតហ្នឹងស្រួលតែចាំតិចទៀតចាំធ្វើ OK ឥឡូវយើងគ្រាន់ចង់ប្រាប់ពួកឯងឲ្យមួយថាយើងហិងចូលចិត្តញ៉ាំហឹរបន្តិចចឹងបើពួកឯងទៅដើរលេងនៅណាអីញ៉ាំម្ហូបអីម្ហូបអីចឹងកំងជីរួមអីចឹងណាបើកំងអត់ហឹរវាអត់ចូលចិត្តញ៉ាំទេហើយពួកឯងចូលចិត្តញ៉ាំអីគេដែរអមុនហ្នឹងណាគឹមលីអ្នករៀបរាប់ឈ្មោះហើយឥឡូវខ្ញុំអ្នកអ៊ីកាអ្នកនិយាយម្ដងអឹមខ្ញុំចង់និយាយថាកែពួកខ្ញុំណាចូលចិត្តរបស់ជូរជូរខាងអូបាត់អីទេជូរបងយើងចូលចិត្តសងអីហ្នឹងណែបាត់តៃគឹមលីយើងចង់និយាយមួយម្នាក់ហ្នឹងផ្ទះធំណាស់វើយថែមទាំងរបស់ស្អាតស្អាតពួកហ្នឹងងប់ងល់នឹងយើងអញគិតមើលមើលទ្រព្យសម្បត្តិហ្នឹងប្រហែលជាបានទៅលើយើងហើយម៉ាក់ប៉ាវាក៏មិននៅដែរ